រៀងប៉ុណ្ណឹងដែរលក់150អត់មានអ្នកទិញទេបងបងណាស្រឡាញ់ហ្នឹង150 150នេះមកក្របនេះគីឡូ3មន់ខែស្រាប់ប៉ណ្ណេះមុនមាន200ទៅ300អីហ៎លើលក់តែ150អត់មានអ្នកចាប់អារម្មណ៍មន់ល្អវៃខំបាច់តែបងប្អូនអត់យកនេះប្រហែលស្ដាយក្រោយហើយពេលឡាំល្អពេកគីឡូ3ឡាំវាយដូចកូនមាន់អញ្ចឹងមិនធ្លាក់ទូរស័ព្ទ